បិទឬមួយក៏មិនបិទបងប្អូនមកគុំបាមកទៅតាមខ្សែក្រវ៉ាត់ពីកីឡាករពេជ្រសម្បត្តិនៅចុងខែនេះក្រុមនឹងជម្រាបសួរពុកម៉ែបងប្អូនដែលនិយមស្នេហាវិស័យប្រដាល់គុណខ្មែរបាទថ្ងៃនេះខ្ញុំមានសំណុំរឿងថ្មីមួយដើម្បីឲ្យបងប្អូនបាទជួយវិភាគបាទជួយឲ្យបន្ទុកមើលថាតើការគូបកងនេះបាទបានប្រមាណភាគរយដែលបងប្អូនបាទគ្រប់គ្រងបាទខ្ញុំឃើញប្រមាណថ្ងៃនេះមានបងប្អូនយើងបាទដែលជាអ្នកសារព័ត៌មានអេដមីនហ្នឹងបានគូបកងបាទកីឡាករពេជ្រសម្បត្តិទៅនឹងកីឡាករអាហ្វ្រិកស្បែកខ្មៅម្នាក់ដែលមានឈ្មោះថាអេនស៊ីដូគុំបាបាទអេនស៊ីដូគុំបានេះគាត់មកកម្ពុជាបាទលេងទឹកភ្លៀងនេះចូល2ទៅ3ដងហើយបាទលទ្ធផលចុងក្រោយនោះគឺគាត់ចាញ់កីឡាករធុនវណ្ណាដោយពិន្ទុបាទកងធំវ័យ5ទឹកបាទហើយអ្វីដែលបងប្អូនយើងស្គាល់គាត់ច្បាស់នោះគឺការប្រកួតមុនហ្នឹងបាទគឺគាត់ប្រកួតដដាំខ្សែក្រវ៉ាត់ជាមួយនឹងកីឡាករឃីមនីម៉ាបាទគាត់យកឈ្នះកីឡាករឃីមនីម៉ាដោយបន្ទុទទួលបានខ្សែក្រវ៉ាត់ពីឃីមនីម៉ាមកវិញបាទឥឡូវនេះបងប្អូនយើងដែលជាអេដមីនបានផ្គូផ្គងបាទគុំបានេះជាមួយនឹងពេជ្រសម្បត្តិចំពេលដែលពេជ្រសម្បត្តិនោះនឹងត្រូវត្រៀមដាក់ខ្សែក្រវ៉ាត់ការពារបាទដាក់ខ្សែក្រវ៉ាត់ឲ្យគេដដើមហ្នឹងនៅថ្ងៃទី28បាទចុងខែនេះតែម្ដងបាទដោយសារមានលេចធ្លាយនៅវីដេអូដែលខាងស្ថានីយ៍គាត់ប្រម៉ូតបាទតេតងទៅនឹងការការពារខ្សែក្រវ៉ាត់របស់ពេជ្រសម្បត្តិចោះបើសិនជាបាទគូនេះដែលបងប្អូនអេដមីនយើងភូកងនេះជាការពិតបងប្អូនបាទមានន័យថាពេជ្រសម្បត្តិនោះគឺត្រូវដាក់ខ្សែក្រវ៉ាត់ឲ្យគុំបានេះទៅដើមអាម៉េចដែរបងប្អូនបាទបងប្អូនយល់ថាពីរអ្នកនេះបាទអាចស៊ីសងគ្នាបានឬមួយក៏អត់បាទបងប្អូនដឹងហើយអេនស៊ីដូគុំបានេះគឺគាត់ភីច្រើនគឺគាត់មកប្រកួតគាត់ដួយបាទគាត់អត់សូវចង់ប្រើក្បាច់ទេបាទគាត់ប៉ះជាមួយនឹងក្បាច់គាត់រៀងពិបាកប៉ុន្តែបើប៉ះមួយអ្នកដូចគឺគាត់ដូចអញ្ចឹងមានន័យថាបើសិនជាបើលេងទឹកភ្លៀងមួយសម្បត្តិបើអ្នកដូចដៃគឺប៉ះអ្នកដូចដៃហើយបាទកីឡាករជនជាតិស្បែកខ្មៅអាហ្វ្រិកខាងត្បូងនេះគឺតាន់បងប្អូនបាទតាន់មែនទែនដូចថ្ងៃប្រកួតជាមួយនឹងវណ្ណាអញ្ចឹងបាទចូលច្រើនចង្គង់បងប្អូនបាទបងប្អូននៅទីតាំងផ្ទាល់ហើយក៏ដូចជាមើលតាមការ live ឃើញហើយបាទចូលច្រើនចង្គង់មែនទែនតែប៉ុន្តែគាត់នៅស៊ូបាទអត់អត់ខ្ចីធ្វើពុតបាទអត់ខ្ចីចោះចាញ់ទេបាទសុខចិត្តចាញ់មតុប៉ុន្តែមិនអោយចាញ់ដោយការរាប់ឬមួយក៏សន្លប់អីទេបងប្អូនបាទអញ្ចឹងបើសិនជាប៉ះជាមួយសម្បត្តិអាម៉េចដែរបងប្អូនគិតថាគូនឹងអាចជាប់ទឹកទេបាទបើបានលេងកងចាញ់មរៀមបាទ5ទឹកទៀតអូយអែមហើយបងប្អូនបាទខ្ញុំជឿថាគូនេះច្បាស់ជាល្អមើលហើយហើយបើថាគុំបានេះចាញ់ព្រៀបសន្លប់អីក៏មិនងាយនឹងសន្លប់បាទទឹក1ទឹក2ដែរបាទខ្ញុំហ៊ាននិយាយថាអញ្ចឹងតែម្ដងព្រោះតែកីឡាករនេះគឺស្វិតតាន់មែនទែនហើយបបិសោតគាត់ក៏ក្រាស់ក្រែដែរក្នុងការប្រកួតលើសៃវៀនអញ្ចឹងបើសិនជាព័ត៌មាននេះជាការពិតបងប្អូនអាចបាទមើលការប្រកួតរបស់គុំបាបដាបដាទៅបាទហើយយកមកប្រៀបធៀបជាមួយសម្បត្តិតើតើពីរអ្នកនេះអាចបាទស៊ីសងគ្នាបានដែរឬមួយក៏អត់បន្តែយ៉ាងណាព័ត៌មានផ្លូវការច្បាស់យើងអត់ទាន់ដឹងទេបាទរងចាំការបង្ហើបពីខាងស្ថានីយ៍បន្តទៀតបាទអញ្ចឹងបាទសុំទោសបាទខ្ញុំបាទមានតែប៉ុណ្ណេះទេថ្ងៃនេះបាទបងប្អូនជួយ like ជួយ share អ្នកមួយផងបាទអរគុណច្រើនបងប្អូនបាទអរគុណជម្រាបលា